ក្រុមហ៊ុនគ្រួសារកោះក្តៅទទួលបានការសរសើរពីនាយឧត្តមសេនីយ៍មីសុផាន់ណាធ្វើឲ្យម្ចាស់ក្រុមហ៊ុនរំភើបខ្លាំងក្រោយការខំប្រឹងប្រែងទទួលបានភាពជោគជ័យ ក្រុមហ៊ុនគ្រួសារកក់ក្ដៅបានរៀបចំកម្មវិធីរីត្រីសម្មោសមួយកាលពីរីត្រីថ្ងៃទី14ខែកុម្ភៈឆ្នាំ2021ដែលមានការអញ្ជើញចូលរួមដល់ខ្ពង់ខ្ពស់របស់អាយឧត្តមនីឧត្តមសេនីយ៍មីសុផាន់ណារដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយដែលនៅក្នុងកម្មវិធីនោះផងដែរអាយឧត្តមបានពោលសរសើរពីភាពក្លាហានក៏ដូចជាការតស៊ូរហូតដល់ទទួលបាននូវភាពជោគជ័យពីក្រុមហ៊ុ
ផលដែលមានគុណភាពមកកាន់ប្រទេសកម្ពុជាផងដែរនៅក្នុងឱកាសថ្លែងបើកកម្មវិធីរាត្រីសមរសដ៏អស្ចារ្យនេះឯកឧត្តមនីឧត្តមសេនីបានមានប្រសាសន៍ទទួលស្គាល់ក្រុមហ៊ុនគ្រួសារកក់ក្ដៅគឺជាក្រុមហ៊ុនគ្រឿងសម្អាងដែលបាននាំចូលផលិតផលដែលមានគុណភាពមកកាន់ប្រទេសកម្ពុជានិងមានការទទួលស្គាល់ត្រឹមត្រូវពីស្ថាប័នពាក់ព័ន្ធទៅលើគុណភាពនៃផលិតផលដែលមិនប៉ះពាល់ទៅដល់សុខភាពអ្នកប្រើប្រាស់ក្នុងនោះដែរឯឧត្តមនីឧត្តមសេនីក៏មានប្រសាសន៍កោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់លោកអង្គញាអ៊ុយសម្បត្តិប្រធានស្ថាបនិកគ្រួសារកក់ក្ដៅនិងលោកជំទាវហឹមសុភ័ក្រអគ្គនាយិកាព្រមទាំងផ្ដល់នូវការលើកទឹកចិត្តនិងជូនពរឲ្យគ្រួសារកក់ក្ដៅបានទទួលនូវភាពជោគជ័យសម្រាប់គោលដៅបន្តបន្ទាប់ខាងមុខឆ្ពោះទៅកាន់ទីផ្សារអាស៊ាននៅក្នុងឱកាសដ៏អស្ចារ្យនោះផងដែរឯឧត្តមនីឧត្តមសេនីក៏បានផ្ដល់កិត្តិយសប្រគល់ជូននូវពានកិត្តិយសជូនទៅដល់តំណាងចៃចាយរបស់គ្រួសារកក់ក្ដៅចំនួន13រូបផងដែរ។